សួស្តីអ្នករៀនទាំងអស់អឺនឹង friend Facebook ទាំងអស់ខ្ញុំ live បន្តនិយាយអំពីវីដេអូគ្នាយើងអឺវីដេអូគ្នាយើងហ្នឹងគឺអឺខ្ញុំបានទម្លាក់មេហើយអឺយើងបានទទួលពីទីផ្សារមកគឺមានអ្នកអឺបានវីដេអូអត់គ្រប់មានបងប្អូនដែលបានវីដេអូហិចបើកអត់ចេញមានបងប្អូនដែលបានវីដេអូហិចបើកចេញច្បាស់លាស់ហើយក៏មានបងប្អូនដែលមានបានវីដេអូហិចតែបើកតិចតិចអញ្ចឹងវាមានសាច់រឿង3-4រឿងរឿងទី1បងប្អូនដែលបានវីដេអូអត់គ្រប់ទី2បងប្អូនដែលបានវីដេអូហើយកើតរឿង3ទៅទៀតអឺកើតរឿង3គឺរឿងបើកចេញ1រឿងបើកចេញតិកតិកវិលវិល2រឿងបើកចេញច្បាស់លាស់មានច្បាស់អញ្ចឹងវាមានរឿងច្រើនឥឡូវខ្ញុំខ្ញុំជំរាបមិនសិនមិញហើយថាខ្ញុំអឺដោះរឿងទី1រឿងបើកអត់ចេញឬតិកតិកហេងសុខមានសុស្ដីអឺដោះរឿងទី1រឿងបើកអត់ចេញតិកតិកគឺខ្ញុំបញ្ជាក់អឺយើងដោះដោយវិធីអឺទម្លាក់មេពី2200មេមក65មេឥឡូវយើងទម្លាក់ហើយប៉ុន្តែយើងបរោះថ្ងៃនេះអត់បរោះអត់ទម្លាក់កើតទេដោយសារតែខាងកាត់តវីដេអូនោះគាត់បកគលមកអស់អញ្ចឹងហើយអញ្ចឹងក្រុម IT ខ្ញុំត្រូវការទម្លាក់ហើយបើទម្លាក់អញ្ចឹងវានាំច្រឡំអញ្ចឹងច្រឡំអាបរោះហើយនោះអញ្ចឹងគាត់ខ្ញុំចង់ឲ្យគាត់ទម្លាក់ថ្ងៃហ្នឹងគាត់ថាឲ្យទៅអញ្ចឹងសិនសួស្ដីរ៉េនអសួស្ដីបងប្អូនទាំងអស់អញ្ចឹងឲ្យទៅអញ្ចឹងសិនថ្ងៃហ្នឹងចប់យើងបរោះចប់ស្អែកគាត់ចាប់ផ្ដើមខាពីទី1ឡើងវិញយើងធ្វើការថ្ងៃនឹងឲ្យចប់ស្អែកយើងខាពីទី1ឡើងវិញបើខាពីទី1មកគឺយើងទម្លាក់មេពីទី1ពីវីដេអូទី1ទី2ទី3ទី4មកបន្តបន្តអញ្ចឹងយើងនួនអ៊ុយមីជំនាញសួរអញ្ចឹងចង់រឿងចង់ប្រាប់ថាយើងជួបបញ្ហាអរជួបបញ្ហាយើងត្រូវទម្លាក់មេវីដេអូពីអាវីដេអូទី1ដល់ទីបញ្ចប់អខ្ញុំប្រាប់ថាទីបញ្ចប់ហ្នឹងប្រមាណ Master Photo សួស្តីទីបញ្ចប់ហ្នឹងគឺមួយថ្ងៃយើងមានចាណាល់សួស្តីអរគុណសពអរគុណអវីដេអូក្នុងមួយថ្ងៃ1ម៉ោង1វីដេអូអញ្ចឹង4ថ្ងៃ4ម៉ោង4វីដេអូប៉ុន្តែដោយវាប្រហោះវាអត់ចេញអឺយើង1ម៉ោង4វីដេអូ4ម៉ោងយើងប្រហោះវាអត់ហោះអញ្ចឹងយើងដូរស្ទីលមកបំបែកក្នុង1វីដេអូទៅជា4វីដេអូអញ្ចឹង15នាទីចឹងក្នុង1ម៉ោងនឹងយើងបំបែកទៅជា4វីដេអូសួស្តីណយស៊ីណានជឺមីនសុក
ចឹងយើងបំបីទៅជា4វីដេអូវិញក្នុងមួយវីដេអូ5 10នាទីឬលើសនឹងទីទួចឬក្រោមនឹងទីទួចតាមបច្ចេកទេសអ្នកធ្វើវីដេអូចឹងខ្ញុំសូមជំរាបថាគំនិតដើមគឺឲ្យ4 1វីដេអូ1ម៉ោង1វីដេអូ1ម៉ោងចឹង4វីដេអូ4ម៉ោងក្នុងមួយសប្តាហ៍ប៉ុន្តែឥឡូវយើងហោះវាអត់ហោះចឹងយើងបំបែកក្នុងមួយវីដេអូវាទៅជា4វីដេអូវិញអញ្ចឹងវា4ដងវា16វីដេអូអញ្ចឹងវាបានក្នុងមួយសប្តាហ៍យើងត្រូវបាន16វីដេអូទូទៅ5-10នាទីហ្នឹងអញ្ចឹងមួយថ្ងៃយើងស្មើនឹង4វីដេអូសុស្ដី Daddy Real Start បាទបើមួយថ្ងៃ4វីដេអូអញ្ចឹង4វីដេអូវា16វីដេអូក្នុងមួយសប្តាហ៍16វីដេអូតូចៗ5-10នាទីតែបើយើងផ្គុំទៅវានៅសល់តែ4វីដេអូធំស្មើនឹង4ម៉ោងខ្ញុំសូមជំរាបច្បាស់ចឹងហើយខាងខ្ញុំកំពុងវាយអានឹងប្រហោះដើម្បីជំរាបឲ្យច្បាស់ពីព័ត៌មានហ្នឹងអញ្ចឹងរឿងអានឹងរឿងយើងប្រហោះ5-10នាទីហើយយើងនៅជួបបញ្ហាទៀតសួស្ដីបងលុយសវត្តបងអ្នកធ្វើវីដេអូខ្ញុំនឹងឯងអ្នកធ្វើវីដេអូខ្ញុំអញ្ចឹងយើងប្រហោះ5-10នាទីហើយយើងនឹងជួបបញ្ហាទៀតគឺវីដេអូ200មេ200មេឥឡូវយើងទម្លាក់មក65មេបើទម្លាក់មក65មេយើងគិតថាមេវាទាបហ៎ទៅហោះចេញបងប្អូននោះគួរតែបើកមើលបានហើយពីព្រោះថាយើងទម្លាក់ពី200មកដល់100វាសំ50% 50%រំសារ៉ាត់សុស្ដីសុស្ដីកឹមសុខាចេញសេតហ្សាកូតបើ200មេយើងទម្លាក់មក100មេវា 50% ប៉ុន្តែលើយើងអត់ទម្លាក់ 50% ទម្លាក់ឲ្យក្រោម 50% ទៀតនៅ65មេបើអញ្ចឹងវាគួរតែហោះនៅទីនេះហោះឲ្យប៉ុណ្ណេះគួរតែបងប្អូនយើងបើកចេញហើយអានឹងរឿងទី1ហើយប៉ុណ្ណេះអា65មេហ្នឹងណយស៊ីណានហេឡូសុស្ដីបាទអូនសាវឿនបងអូនសាវឿនក៏ដូចខមមិនមកថាដូចបានមកវីដេអូឯងអញ្ចឹងអានឹងរឿងមេវីដេអូសិនយើងដោះអារឿងហ្នឹងអញ្ចឹងសិនសាកោតសុស្ដីហើយអា65មេហ្នឹងយើងអត់មិនទាន់ប្រហោះថ្ងៃនេះឯងយើងរក្សាដើម200មេទៅសិនអត់ដោយសារតែយើងធ្វើការថ្ងៃហ្នឹងហើយស្អែកយើងចាប់ផ្ដើមវិលមកវីដេអូទី1ដោយទម្លាក់ព្រោះយើងខាង IT នៅអង្គុយធ្វើការទម្លាក់មេអញ្ចឹងយើងធ្វើពីវីដេអូទី1ទី2ទី3បន្តបន្តតែមិនទម្លាក់មេឲ្យបងប្អូនអាចធ្វើការបានសុស្ដីសំណាងឡោបាទចន្ទរដ្ឋាជនទៀងរឿងបងប្អូនដែលអត់បានវីដេអូអត់គ្រប់ខ្លះថាបានមកវីដេអូពីវីដេអូអញ្ចឹងថ្ងៃនេះយើងតាមខាង IT របស់ខ្ញុំប្រហោះឲ្យគ្រប់ហើយថ្ងៃនេះប៉ុន្តែនៅក្រុមធំសាយពីជប៉ុនតាមខ្ញុំចាំពីជប៉ុន
ចឹងខាងអ៊ីនធឺណិតរបស់ខ្ញុំខាងក្រុម website របស់ខ្ញុំទម្លាក់ឲ្យគ្រប់ប៉ុន្តែនៅក្រុមទទួលទីផ្សារខ្ញុំឥឡូវខ្ញុំរើសបុគ្គលិក3នាក់ថែមទៀតស្អែកម្នាក់មកថែមទៀតដើម្បីជួយការងារគ្នាចឹងខ្ញុំឲ្យទទួលបន្ទុកកាន់ម្នាក់មកសភៅម្នាក់មកសភៅឧទាហរណ៍សភៅរីកស្ដេត1សាកូត I have since been see your video on your website I want to say that it is good okay អរគុណខាងសេងសេតសាកុកមើលច្បាស់បងភិរមអឿនគុណខាងជួបនាយយូបងបាទឥឡូវខ្ញុំរើសបុគ្គលិកថែម3នាក់ទៀតម៉ោងថ្ងៃនឹងបាន3នាក់ទៀតស្អែកម្នាក់ទៀត4នាក់ពីលើទៀតដើម្បីបំបីព្រោះយើងទៅបង្កើតដងជើងការងារច្រើនណាស់ទៅធ្វើចឹងសួស្តីយ៉ាងបាទនីកូឡាអញ្ចឹងយើងបំបីឲ្យម្នាក់កាន់មកសភៅម្នាក់កាន់មកសភៅម្នាក់កាន់មកសភៅទទួលបន្ទុកបរោះទទួលទៅអលឹកមុនយើងឲ្យម្នាក់ទទួលខុសទៅបរោះអានឹងរួមដល់ឥឡូវយើងបំបីជា5នាក់5សភៅហើយឲ្យម្នាក់នៅពីលើមើលទៀតដើម្បីទទួលបន្ទុកថាវីដេអូហ្នឹងពិតជាបានទៅដល់ដៃអ្នកសិក្សាទាំងអស់ឥឡូវយើងកំពុងធ្វើការងារហ្នឹងអញ្ចឹងសូមអរគុណបងភិរមអឿនគុណបាទអរគុណច្រើនបងភិរមគាត់ជួយចិត្តរៀនហើយគាត់អ្នកសេដ្ឋកិច្ចអនុបណ្ឌិតសេដ្ឋកិច្ចសញ្ញាបត្រដូច2 3ហ៎បងអញ្ចឹងអ្នកជួយចិត្តរ៉ូបឺតត្រាំខ្លាំងលើខ្ញុំមានតែប៉ុណ្្នឹងជម្រាបប្រាប់ថាទី1រឿងវីដេអូអត់អត់ដើរអត់អីយើងកំពុងសរសេរ website យើងមានរូបមន្តមួយទៀតយើងបើសិនជានៅជួបបញ្ហាយើងទម្លាក់ចូលទៅក្នុង YouTube តែម្ដងឲ្យទៅមើល YouTube សិនហើយចាំខ្ញុំដោះអានេះបដើបដើបន្តទៀតអានឹងរូបមន្តមួយទៀតពោវីដេអូដែលខ្ញុំនិយាយទូទាស់គេប្រហោះក្នុង YouTube នោះតែងតែអត់មានបញ្ហាទេហើយដល់វីដេអូនេះបញ្ហាអញ្ចឹងបើសិននៅបញ្ហាខ្ញុំទម្លាក់ចូល YouTube មើល YouTube ហ្មងទៅអញ្ចឹងអានឹងនៅមានច្រកមួយទៀតប៉ុន្តែខ្ញុំដោះច្រកនេះសិនហើយបាទអរគុណជួយ Share ម្នាក់មកផាច់ម្នាក់មកផាច់ហើយសម្រាប់វីដេអូដែលទៅអត់ទាន់គ្រប់ហ្នឹងខ្ញុំដាក់មនុស្សបន្ថែម4នាក់ហើយបន្ថែមពីលើម្នាក់ទៀត5នាក់ឲ្យតាមមើលឲ្យចង់រៀនអាដាមស្មីតនេះអាដាមស្មីតចាំខ្ញុំនិយាយអាដាមស្មីតបន្តិចទៀតចឹងខ្ញុំដោះស្រាយដោយទម្លាក់មនុស្ស4នាក់ហើយដាក់ពីលើនៅម្នាក់ទៀត5នាក់ដើម្បីឲ្យតាមឲ្យជំនាញថាវីដេអូបានទៅដល់វីដេអូអត់បញ្ហាដោះស្រាយឲ្យខ្ញុំអាហ្នឹងអញ្ចឹងខ្ញុំទម្លាក់មកមនុស្សថ្ងៃនឹង3នាក់ស្អែកម្នាក់ទៀត4នាក់ហើយមានអ្នកលើពីលើមើម្នាក់ទៀត5នាក់ខ្ញុំអញ្ចឹងចង់ប្រាប់តែប៉ុណ្្នឹងសូមអរគុណស័យតវងទីទំចាប់ផ្ដើមវាជួបបញ្ហាអញ្ចឹងហើយសិស្សមានចងល់អាចសួរពេលគ្រូឡាយនៅក្នុងផេកនឹងពេលខ្ញុំឡាយក្នុងផេកខមមិនមកខមមិនឲ្យអស់មកមានបញ្ហាខមមិនបញ្ហាខ្ញុំយកពេលឡាយហើយខ្ញុំយកបញ្ហាទាំងអស់ហ្នឹងយកមកអង្គុយដោះមួយគ្នា
អាហ្នឹងចឹងជួយខមមិនមកបើមានបញ្ហាអូគូយាយអូខេអឺនៅរឿងមួយទៀតខ្ញុំនឹងជូនដំណឹងខ្ញុំនឹងបរោះពីអចលនទ្រព្យរបស់ដូណាល់ត្រាំទៅក្នុង website មួយទៀតតែខ្ញុំអត់ទាន់ធ្វើទេខ្ញុំដោះរឿងទី1នេះឲ្យហើយអស់សិននេះគឺអចលនទ្រព្យដូណាល់ត្រាំក្បួនគោះទម្លាក់អចលនទ្រព្យទាំងអចលនទ្រព្យធំធំហើយក្នុងអចលនទ្រព្យធំធំហ្នឹងលុយទាំងកោតទាំងកោតហ្នឹងអាហ្នឹងក្បួនគាត់ចឹងខ្ញុំនេះដូណាល់ត្រាំហើយនេះគឺជាមិត្តភក្តិគាត់អស់ពេល25ឆ្នាំឬ20ឆ្នាំខ្ញុំភ្លេចគឺជាមនុស្សកំពូលមនុស្សគ្មានណាចេះជាងពីរអ្នកនេះខាងអចលនទ្រព្យនៅអាមេរិកហ្នឹងចឹងខ្ញុំយកមកទម្លាក់ប៉ុន្តែអត់តាន់ទេខ្ញុំក៏ជូនដំណឹងមុនខ្ញុំធ្វើកិច្ចការ website ទី1រឿងវីដេអូយើងទី1ជាស្លាស់សិនបានខ្ញុំប្រហោះក៏ជូនដំណឹងទុកមែនទែនចង់និយាយថាផ្សាយពាណិជ្ជកម្មទុកអញ្ចឹងហើយនឹង website អូនឹងអាចលអ្នកទ្រព Robert Kiyosaki មានអ្នកធ្វើសរសេរអាចលអ្នកទ្រព្យច្រើនប៉ុនមនុស្ស2អ្នកនេះក៏ពូលផាត់លេយាយខាងអាចលអ្នកទ្រព្យហើយពួកម៉ាក់គ្នាចិត្តដិតពីអ្នកនេះហើយម្នាក់នេះសិស្សត្រាំមេ Robert សិស្សត្រាំមេពេលដែលត្រាំខ្លាយទៅសិទ្ធិប្រកោតអាចលអ្នកទ្រព្យម្នាក់នេះគាត់នៅក្រហើយគាត់រៀនពីដូណាល់ត្រាំហើយក្បាលគាត់ក៏ជុកក្បាលត្រាំជុកក្បាលឲ្យរ៉ូបឺតទៅចឹងទៅអញ្ចឹងដល់ខ្ញុំយកទាំងពីរអ្នកនេះយកមកអាហ្នឹងតែខ្ញុំសូមបញ្ជាក់ថាអត់តន់ទេខ្ញុំដោះរឿងវីដេអូ website ទី1ឲ្យយើងទៅជាស្លាស់សិនហើយនៅក្នុង website ទី2ដែលទៅបរោះហ្នឹងមិញមានបងប្អូនយើងសួរខ្ញុំថាអាដាមស្មីតរឿងអាដាមស្មីតមានសួរច្រើនទាំងពីអ្នកកូរ៉េទាំងអ្នកស្រុកខ្មែរទាំងអ្នកជប៉ុនតាមខ្ញុំចាំដោយប៊ុនណារ៉ាឬធំសាយពីជប៉ុនខ្ញុំភ្លេចទៅគឺនឹងជាចានផ្សេងទៀតចង់បានអាដាមស្មីតអាដាមស្មីតអ្នកប្រាជ្ញសេដ្ឋកិច្ចខ្លាំងជាងត្រាំទៀតអស្ចារ្យជាងត្រាំទៀតខ្ញុំគិតថាតាំងពីកើតមនុស្សលោកមកដល់សប្តាហ៍នេះរហូតទៅដល់រាប់លានឆ្នាំទៀតខ្ញុំយល់ថាពិបាកនឹងរោមមនុស្សណាពូកែដោយអាដាមស្មីតអស្ចារ្យដោយអាដាមស្មីតខ្ញុំនឹងយកមកបរោះក្នុង website គួយធីវី Real Estate មួយសភើដូណាល់ត្រាំសភើរ៉ូបឺតគីយូសាគីសភើដូណាល់ត្រាំថានៅក្នុង website ថ្មីនេះដែលខ្ញុំនឹងធ្វើតាមក្រោយទៀតអញ្ចឹងបងប្អូនដែលសួរមិញរឿងអាដាមស្មីតហើយនឹងអ្នកទឿនខ្ញុំច្រើនគ្នាមុនរឿងអាដាមស្មីតហ្នឹងខ្ញុំប្រកាសថាខ្ញុំធ្វើតែខ្ញុំអត់ទាន់ធ្វើឡើយទេខ្ញុំទៅធ្វើ website នេះឲ្យដល់ស្រួលសិនរឿងវីដេអូសម្ងៃដល់ស្រួលសិនបានខ្ញុំចាប់ដើមធ្វើអានេះអញ្ចឹងហើយបញ្ជាក់ថាអាដាមស្មីតអស្ចារ្យជាងដូណាល់ត្រាំរាប់សិបដងយើងល្បីថាត្រាំអស្ចារ្យតែអាដាមស្មីតអស្ចារ្យរាប់សិបដងអញ្ចឹងខ្ញុំបញ្ជាក់រឿងមួយទៀតរឿងអំពី the power of ខួរក្បាលអំណាចរបស់ខួរក្បាលសួរថាតើយើងគ្រប់គ្នាសុស្ដីផុនសុខារដ្ឋាទី
អឺសួរថាតើយើងគ្រប់គ្នាអាចអឺរៀនបានពូកែអត់ចេះអត់រឿងចេះគឺជារឿងសាមញ្ញទេអឺគឺអឺខ្ញុំចង់និយាយអំពីសមភាពគូក្បាលដែលខ្ញុំសន្យានិយាយកាលពីម្សិលមិញគឺអឺមនុស្សទាំងអស់មានសមភាពខាងរាងកាយអវយវៈនិងសមភាពគូក្បាលអឺរឿងនេះក៏ខ្ញុំអត់សូវចាប់អារម្មណ៍ដែរប៉ុន្តែខ្ញុំអានតូម៉ាស់ហបហើយនឹងចនឡុកបានធ្វើឲ្យខ្ញុំលួចធ្វើការសង្កេតអឺមនុស្សទាំងអស់លើកលែងតែមនុស្សឈួតសិតតែចេះសិតតែរៀនចេះហើយគឺសមភាពគូក្បាលខ្លាំងណាស់អឺក្រោយពីហបហើយឡុកញ៉េខ្ញុំលួចតាមដានសង្កេតមនុស្សឃើញអស្ចារ្យមានមនុស្សម្នាក់ម្នាក់លើខ្ញុំនិយាយពីសម្ដីហបនិងឡុកហបគឺជាទស្សនវិទូអ្នកប្រាជ្ញអង់គ្លេសនៅឆ្នាំ1588ដល់1679នៅក្នុងឆ្នាំ1651គាត់សរសេរសៀវភៅលីវ៉ៃសិនហើយសៀវភៅដ៏អស្ចារ្យនោះបានរង្គើពេញអង់គ្លេសហើយរង្គើពេញពិភពលោកហបខ្លាយទៅជាកំពូលអ្នកប្រាជ្ញខ្ពស់លើលោកខាងផ្នែកទស្សនវិជ្ជាច្បាប់ទស្សនវិជ្ជានយោបាយហើយអ្នកប្រាជ្ញអង់គ្លេសម្នាក់ទៀតឈ្មោះចនឡុកកើតនៅឆ្នាំ1632ស្លាប់1804អឺសុស្ដីអឺសេរីរាជអឺអូខេសុស្ដីចិនសឺតនិងមិត្តភ័ក្ដិទាំងអស់អឺចនឡុកកើត1632ស្លាប់1774គាត់សរសេរសភៅអភិប្រាយទាំងពីរស្ដីរដ្ឋាភិបាលអឺអសពើនឹងរឿងច្រើនណាស់ក្រាស់កាស់ប៉ុន្តែខ្ញុំនិយាយតែរឿងមួយដែលតាក់ទងអំពីសមភាពរបស់ខួរក្បាលមនុស្សលោកគាត់ថាលោកហើយហប់គាត់ថាមនុស្សទាំងអស់មានសមភាពរាងកាយគឺក្បាលម្នាក់មួយទៅជាម្នាក់ពីរភ្នែកម្នាក់ពីរច្រមុះមាត់ដៃម្នាក់ពីរខ្លួនម្នាក់ពីរអូខ្លួនម្នាក់មួយជើងម្នាក់ពីរហើយអវយវៈគ្រឿងក្នុងទៀតគឺម្នាក់មួយឈុតម្នាក់មួយឈុតនេះគឺជាសមភាពរបស់រាងកាយអឺបើហើយមានអត់ខុសគ្នាប្រមាណទេដល់ពេលខ្ញុំសម័យមើលយកមនុស្សទាំងអស់យកទៅដាក់លើទីលានមួយធំឧទាហរណ៍លានអ្នកឋានៈថ្មីសុស្ដីអឺមនុស្សរាប់លានអ្នកយើងដាក់លើទីលានធំមួយហើយយើងឈរមើលពីចម្ងាយទៅអត់សូវខុសគ្នាពីសត្វផេនឃ្វីននេះគឺប្រហាក់ប្រហែលគ្នាសត្វផេនឃ្វីនគឺអឡមអឡមប៉ុនគ្នារីឯពពួកមនុស្សគឺមានប្រហែលគ្នាហប់និយាយអំពីកម្លាំងសមភាពនៃកម្លាំងក៏ប្រហែលគ្នាដែរអ្នកខ្លះខ្លាំងជាងទីតួចអ្នកខ្លះខ្សោយជាងទីតួចប៉ុន្តែបើនិយាយសមភាពវាអត់ខុសគ្នាឆ្ងាយទេបើមួយជាមនុស្សមួយជាមន់មួយជាមនុស្សមួយជាឆ្កែមួយជាមនុស្សមួយជាដំរីអានឹងវាខុសគ្នាឆ្ងាយប៉ុន្តែរវាងរូបរាងកាយកំប្រហែលគ្នាហើយអ្វីដែលធម្មជាតិឲ្យមកគួយធីវីមកឈុតឲ្យមកយើងគ្រប់គ្នាមកឈុតអ្នកដតីមានមកឈុតដូចគ្នាហើយបើនិយាយសមភាពកម្លាំងបើកម្លាំងមួយជាកម្លាំងដំរីកម្លាំងមួយជាកម្លាំងមនុស្សវាខុសគ្នាឆ្ងាយកម្លាំងមួយជាសមោចឬជាមន់វាខុសគ្នាឆ្ងាយ
ប៉ុន្តែកម្លាំងមនុស្សសមភាពនៃកម្លាំងប្រហែលប្រហែលគ្នាហັບនិយាយអំពីខួរក្បាលទៀតអឺខួរក្បាលមនុស្សហិតសមភាពទៀតខួរអឺអឺគាត់ថាសមភាពខ្លាំងជាងរាងកាយអឺអឺខួរវាមានខួរឆ្វេងខួរស្ដាំហើយវាមានថតឆ្វេងថតអឺថតវិជាសាថតគណិតវិជាថតរូបវិជាទីនេះខ្ញុំប្រាប់រឿងដែលមានប្រយោជន៍មួយហេតុអីក៏អ្នកសរសេរដៃឆ្វេងច្រើនទៅជាអ្នកប្រាជ្ញទៅជារដ្ឋបរោះអឺបារ៉ាអូម៉ាសរសេរដៃឆ្វេងតារ៉ាំខ្ញុំឮគេថាសរសេរដៃឆ្វេងដែរអឺខ្ញុំអត់ដែរបានមើលឯងប៉ុនឮគេថាតារ៉ាំសរសេរឆ្វេងដែរអឺបារ៉ាអូម៉ាឆ្វេងអប្រាមលីនកុនឆ្វេងអឺណាប៉ូឡុងមហារាជឆ្វេងអេសត្រាពេលដែលខ្ញុំទៅប្រទេសអាល្លឺម៉ង់នៅទីក្រុងហំបួកបណ្ឌិតសភាអន្តរជាតិនោះដែលគេប្រមូលពួកមនុស្សពីគ្រប់ទ្វីបដែលមនុស្សក្មេងៗដែលគេគិតថាមនុស្សដែលអស្ចារនោះគេប្រមូលទៅហំបួកទៅបណ្ឌិតសភាអន្តរជាតិពីខ្មែរយើងមានម្នាក់គឺខ្ញុំពីថៃមានម្នាក់ពីឥណ្ឌូនេស៊ីម្នាក់ម៉ាឡេស៊ីម្នាក់ប៉ូឡូញម្នាក់សូវៀតម្នាក់ដូមីនីកែនអាហ្វ្រិកខាងត្បូងតង់ហ្សានីប្រេស៊ីលអាហ្សង់ទីនកូស្តារីកាពីគ្រប់ទ្វីបយកទៅបណ្ឌិតសភាអន្តរជាតិពីនឹងម៉ោងចេញនេះគ្រូខ្ញុំមាននិយាយអំពីអ្នកសេដឆ្វេងគាត់និយាយអំពីនៅប្រទេសអាល្លឺម៉ង់ប្រទេសអាល្លឺម៉ង់ដូចស្រុកខ្មែរយើងចឹងគឺឲ្យកូនសេដស្ដាំហេតុដល់សេដឆ្វេងវាយហ្មងគឺដូចខ្មែរយើងបេះបិទគឺមួយប្រទេសអាល្លឺម៉ង់តែសេដស្ដាំទាំងអស់ហេតុកូនសេដឆ្វេងម៉ែឪវាយប៉ុន្តែឥឡូវម៉ែឪនៅអាល្លឺម៉ង់គឺដូរគ្រប់គួសារគឺមិនហ៊ានថាដល់គ្រប់ទេប៉ុន្តែគាត់ថាដូរទូទៅហ្មងតែមិនមានរដ្ឋាភិបាលទេគឺដូរទូទៅមកប្រទេសហ្មងគឺឲ្យសេដីឆ្វេងហ៊ានសេដីស្ដាំបាញ់ហើយតាំងនេះមិនអញ្ចឹងបានគេនិយាយអ្នកវិទ្យាសាស្ត្រអ្នកអីអ្នកប្រាជ្ញរដ្ឋបរោះមហាសិទ្ធិអីចន់សេឆ្វេងអញ្ចឹងឮថាត្រាំសេឆ្វេងណែតែរឿងនេះខ្ញុំអត់បានមើលទេតែបារ៉ាអូម៉ានិយាយគ្រប់មាត់ថាឆ្វេងនឹងជាចាទៀតលើខ្ញុំនិយាយអំពីបងអឿនគុណសេបានទាំងពីរល្អឲ្យសេទាំងពីរខ្ញុំតបខ្ញុំសេទាំងពីរដែរហ្នឹងតែស្ដាំសេមិនសូវជឿថ្នាក់ទេសេឆ្វេងថ្នាក់ជាងពូសេតាំងពីទូអញ្ចឹងចង់និយាយពីអរិយបទនិថតខាងឆ្វេងខួររបស់មនុស្សមានខួរឆ្វេងខួរស្ដាំខួរឆ្វេងខាងវាមានប្រលឹងនៅក្នុងខ្លួននេះវាមានប្រលឹងហើយសវកនេះកំពុងអង្គុយសវកនេះកំពុងធ្វើអីកំពុងដើរកំពុងនិយាយឬកំពុងជិះឡានជិះម៉ូតូពេញកម្ពុជាគឺជាសវកប្រលឹងគឺជាអ្នកបញ្ជានៅក្នុងប្រលឹងវាអត់រູ້ទេបានយើងរៀនចេះហើយយកខ្លួនមនុស្សទៅពុះឲ្យខ្ទេចរហូតចំណៃហ្នឹងរហូតអត់ឃើញទេអត់ចេះចិនរៀនចិនចេះអត់ចេះអង់គ្លេសរៀនអង់គ្លេសចេះអត់ចេះកុំព្យូទ័ររៀនអង់កុំព្យូទ័រចេះប៉ិនយកមនុស្សហ្នឹងទៅពុះឲ្យខ្ទេចមើលហើយរហូតចំណៃអត់ឃើញទេពីព្រោះប្រលឹង
វាអត់រូបហើយប្រលឹងវាវានៅក្នុងខ្លួននឹងហើយប្រលឹងគឺជាអ្នកបញ្ជាសកម្មភាពបញ្ជាសវកឲ្យសវកធ្វើអីមួយថ្ងៃមួយថ្ងៃពេញពេញពេញកម្មវិធីសវកកំពុងធ្វើប៉ុន្តែអ្នកបញ្ជាសវកគឺប្រលឹងហើយអញ្ចឹងនៅក្នុងប្រលឹងវាមានពីរផ្នែកទៀតផ្នែក feeling ផ្នែកអារម្មណ៍និងផ្នែកចិត្តអាផ្នែកអារម្មណ៍ហ្នឹងនៅខាងស្ដាំផ្នែកចិត្តនៅខាងឆ្វេងផ្នែកអារម្មណ៍ដូចយើងស្អប់យើងខឹងយើងច្នៃយើងប្រច័ណ្ឌយើងឈ្នាននេះយើងស្រឡាញ់យើងរំភើបញាប់ញ័រយើងសប្បាយយើងបកាច់បកិនពេលយើងកំពុងរំភើបពេលយើងកំពុងបកាច់គឺបកាច់អាថតខាងឆ្វេងហ្នឹងថតអារម្មណ៍ពេលយើងមើលសិល្បៈមើលតន្ត្រីមើលកន់មើលអីគឺសប្បាយដើរលេងទេសយគឺថតអារម្មណ៍ចឹងដល់ពេលអាថតអឆ្វេងដល់ស្ដាំនេះស្ដាំដល់ឆ្វេងនេះគឺថតចិត្តវិជាសាសកណិតវិជារូបវិជាដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់ដឹងថោកទាបដឹងថ្លៃថ្នូរដឹងបោះគេដឹងបោះឯងដឹងពេលយើងរៀនសូត្រវិជាសាសគឺអាឆ្វេងនេះអត់ថតឆ្វេងបានអញ្ចឹងខ្ញុំនិយាយវាតកតងស្អីដល់ឆ្វេងមិញហ្នឹងដោយសារវាបញ្ហាហ្នឹងគឺនេះគឺជាការរៀបចំរបស់ច្បាប់ធម្មជាតិទៅលើមនុស្សអញ្ចឹងហប់គាត់និយាយថាសមភាពនៃរាងកាយសមភាពនៃខួរសមភាពរបស់មនុស្សគ្រប់គ្នាគឺអញ្ចឹងដល់ពេលហើយដល់ពេលខ្ញុំគាត់ថាមនុស្សឆ្លាតឆ្លាតមនុស្សពូកែពូកែដល់ពេលខ្ញុំលួចកឹមសុខាកឹមសុខាក៏សេឆ្វេងដែរបាទមានអ្នកសេឆ្វេងច្រើនដល់ពេលហប់លុកនិយាយអំពីសមភាពនៃរាងកាយសមភាពនៃខួរក្បាលហើយខួរក្បាលមនុស្សឆ្លាតឆ្លាតពូកែពូកែរ៉ូបឺតគីយូស្គីនិយាយថាខួរក្បាល is the most powerful computer គឺជាកុំព្យូទ័រដ៏មានអំណាចហើយដល់ពេលហើយខ្ញុំចាប់ផ្ដើមលួចសង្កេតចាប់ផ្ដើមលួចសង្កេតអូខ្ញុំអត់ចេះឡានខ្ញុំចូលទៅខាងជើងឡានអូខាងជើងឡានពូកែបកែដល់ខ្ញុំឲ្យល្ងឹតឆឹងដូចកបីចឹងអត់ចេះខូចឡានគឺអត់ដឹងហ្មងដល់ពេលទៅខាងអ៊ីនធឺណិត website ខ្ញុំអត់ចេះលីងល្ងឹតដូចគោដល់ពេលខ្ញុំទៅសួរខាងពួក IT ខាងអ៊ីនធឺណិតអូពួកគេចេះបកែបកែហោះខ្ញុំអត់ចេះទូរស័ព្ទអារឿងអ៊ីនធឺណិតទូរស័ព្ទអីទេចេះតែចុចដល់ពេលទៅសួរខាងពួកដែលខាងបកែខាងអ៊ីនធឺណិតខាងអីអូពួកគេចេះហោះអញ្ចឹងនាំមកខ្ញុំធ្វើការសង្កេតអ្នករៀនអីគឺចេះហ្នឹងអ្នករៀនខាង IT ចេះ IT អ៊ីនធឺណិតចេះអ៊ីនធឺណិតខ្ញុំអត់ចេះគណនីទៅរៀនគណនីចេះអត់ចេះអ្នកអត់ចេះចិនទៅរៀនចិនចេះអ្នកអត់ចេះអង់គ្លេសទៅរៀនអង់គ្លេសចេះអញ្ចឹងវាមិនអាចរឿងមកយើងអត់រៀនយើងតែយើងរៀនចេះរឿងខ្ញុំចង់និយាយថាអញ្ចឹងអញ្ចឹងយើងទាំងអស់គ្នាយើងថាអូឃើញគេចេះខ្ញុំអត់ចេះមែនទេមកពីយើងអត់រៀនយើងខ្ជិលដាក់ដុំខ្ជិលម្នាក់ម្ដុំអ្នកម្ដុំមកសកាត់កជាប់អ្នកខ្លះដាក់2ដុំមកសកាត់កខ្ជិលមែនទែនហ្មងហើយអ្នកខ្លះដាក់3ដុំដុំខ្ជិលសកាត់ក3ដុំមកខ្ជិលហ្មងអញ្ចឹងហើយយើងបន្ទោសថា
ខួរយើងថាមកវិញយើងល្ងងមែនទេមកវិញយើងអត់រៀនហើយមកវិញដាក់ដុំខ្ជិលបើសិនជាលុបដុំខ្ជិលចេញពីខ្លួនហើយគឺវាដូចតែគេនឹងដូចខ្ញុំនិយាយចឹងថាស្អីអត់ចេះអង់គ្លេសទៅរៀនអង់គ្លេសចេះហើយអ្នកអ្នកនោះអត់រៀនទេអត់រៀនប៉ុនក៏អត់ក៏អត់ចេះវាមិនរវាងអ្នករៀនហើយអ្នកអត់រៀនមួយអត់ចេះអង់គ្លេសហើយទៅរៀនចេះមួយទៀតអត់រៀនហ្មងតែបើគាត់ទៅរៀនចេះតែអញ្ចឹងមានន័យថាចំណេះកើតដោយការរៀនហើយបើមិនយើងអត់រៀនអត់ចេះទេចង់និយាយថាអញ្ចឹងហើយខួរក្បាលមនុស្សសមភាពទាំងអស់ដូចដូចគ្នាអឺខ្ញុំសរសេរស្ដាមនឹងចឹងធ្វើមិនតែចូលចិត្តគិតខួរក្បាលខាងឆ្វេងអឺវាប្រើសរសេរប៉ុន្តែប្រើឆ្វេងផងទៅដើម្បីវឹកហាត់ឲ្យតាំងបញ្ជាខាងឆ្វេងឲ្យខួរបញ្ជាខាងឆ្វេងអឺរឿងនេះមានការសរសេរច្រើននិយាយច្រើនអញ្ចឹងយើងលួចអឺយើងអានមើលប៉ុន្តែខ្ញុំទៅអាឡម៉ង់ខ្ញុំជួបរឿងនឹងជាក់ស្ដែងអឺដោយសារតែនៅបណ្ឌិតសភាហ្នឹងម៉ោងចេញលេងទៅគេនាំនេះជឈោជជែកនេះពីអ្នកសេដៃឆ្វេងនៅបណ្ឌិតសភាហ្នឹងព្រោះនៅបណ្ឌិតសភាហ្នឹងវាមានអ្នកសេដៃឆ្វេងដល់ពេលអញ្ចឹងទៅគេក៏ជជែកគ្នាអ្នកសេដៃឆ្វេងហ្នឹងហើយគាត់ក៏ថានៅអាឡម៉ង់ហ្នឹងដូចខ្មែរអញ្ចឹងគឺបខំអូនអ្នកសេដៃស្ដាំហើយឆ្វេងវាយដល់ឥឡូវបខំអ្នកសេឆ្វេងវិញគាត់ថាអ្នកវិទ្យាសាស្ត្រអ្នកប្រាជ្ញហើយភីច្រើនគេហៅឃើញសេដៃឆ្វេងតែទីនេះខ្ញុំអានសភៅផងខ្ញុំខាងគ្រូខ្ញុំនៅជាអាឡម៉ង់នៅមណ្ឌលស្វាអន្តរជាតិនឹងគេនិយាយផងខ្ញុំព័ត៌មាននឹងគឺបានពីជាងមកប៉ុន្តែយើងសង្កេតឃើញមានច្រើនមានដូចជារដ្ឋបរិភពធំៗនៃខ្ញុំរាប់ឈ្មោះមិញអញ្ចឹងចង់ប្រាប់ថាហេតុដូចខ្ញុំអត់ចេះកុំព្យូទ័រមកខ្ញុំអត់រៀនហេតុដូចខ្ញុំអត់ចេះ IT មកខ្ញុំអត់រៀនហើយហេតុដូចក៏ខ្ញុំអត់ចេះឡានមកខ្ញុំអត់រៀនហេតុដូចខ្ញុំអត់ចេះជាងភ្លើងមកខ្ញុំអត់រៀនហើយអញ្ចឹងជុំមិនខ្ញុំចេះអានេះមុខវិជ្ជានេះមកវិញខ្ញុំរៀនខ្ញុំអានអញ្ចឹងយើងគ្រប់គ្នាអ្នកណារៀនអីចេះនឹងចង់និយាយអញ្ចឹងអញ្ចឹងគ្រប់មុខវិស័យយើងដើរចាប់ពីខ្ញុំនិយាយដើរសង្កេតនៅភ្នំពេញទៅកម្ពុជាពេលជួបមនុស្សយើងចាប់ផ្ដើមខ្លះឆ្លាតឆ្លាតខាងនេះចេះគេចេះខាងនេះខ្លះចេះឆ្លាតខាងនោះឆ្លាតខាងនោះយើងចាប់ដើមពីខ្ញុំនិយាយហើយពេលជួបមនុស្សចាំលួចសង្កេតអ្វីដែលគេចេះយើងអត់ចេះទេអូគេឆ្លាតគេចេះមកបែករបស់គេនៅយើងទៅជួបមនុស្សម្នាក់ទៀតអូគេបកាយបែកនេះចេះហើយយើងអត់ចេះទេអឺ check smile hello ហើយយើងអត់ចេះគេចេះហើយយើងទៅជួបគេម្នាក់ទៀតស្រាប់គេចេះដឹងច្រើនណាស់ចេះអញ្ចឹងមនុស្សទាំងអស់សិតតែខួរក្បាលចេះពូកែតាមវិស័យរបស់ខ្លួនដែលខ្លួនជំនាញចង់ថាអញ្ចឹងហើយមិនក៏គេចេះគេបកែតាមវិស័យជំនាញរបស់គេមកពីគេរៀនហើយគេធ្វើអានឹងយូរជួខ្ញុំចេះអានេះមកពីខ្ញុំរៀនអានហើយខ្ញុំវឹកហាត់ហើយខ្ញុំធ្វើអានឹងហើយដល់ពេលជឿយើងមកធ្វើដូចគ្នាចេះដូចគ្នាចង់ប្រាប់អញ្ចឹងលើកលែងតែមនុស្សឈួតទេទើបអត់ចេះសមភាពរបស់ខួរក្បាលខ្ញុំប្រាប់ហើយសង្កេតសង្គមជាក់ស្ដែងតាំងហប់លុកអឺនិយាយមកខ្ញុំលួចសង្កេតមនុស្សជាក់ស្ដែងឃើញមនុស្សសិនអញ្ចឹងទាំងអស់ហើយរឿងមួយទៀតខ្ញុំនិយាយអំពីប្រជាជាតិវិញមានមិត្តភ័ក្តិយើងម្នាក់ខមមិនមកម្សិលមិញរឿងអេមួយថ្ងៃខមមិនរឿងអ៊ីសរ៉ាអែលមានមកពីត្រាំអ៊ីសរ៉ាអែលត្រាំអាឡម៉ង់ឯងខួរក្បាលរបស់មនុស្សអស្ចារ្យមកពីអត់ធ
ធ្វើការបកហាត់ឥឡូវខ្ញុំលើកឧទាហរណ៍3 4ខួរក្បាលខួរក្បាលជប៉ុនខួរក្បាលខួរក្បាលស្រីណេកុយស្រីណេហ្នឹងជប៉ុនខួរក្បាលសិង្ហបុរីខួរក្បាលចិននិងខួរក្បាលខ្មែរខ្ញុំលើក3 4សាសហ្នឹងយើងនឹងមើលឃើញថាតើខួរក្បាលរបស់មនុស្ស4សាសហ្នឹងយ៉ាងម៉េចជប៉ុនខ្ញុំលើកជប៉ុនមុនជប៉ុនគឺប្រទេសក្រីក្រនៅលើកោះហើយលើភ្នំហើយភ្នំនឹងភ្នំកងោលទៀតកងោលប្រែថាអាលីងឆាញ់ឆាញ់ប្រែមានន័យថាអត់ដើមឈើអត់រុក្ខជាតិគឺជាប្រទេសកោះសត្វថ្មហើយដល់អញ្ចឹងដល់អញ្ចឹងប្រទេសជប៉ុនក្រមែនទែនគឺប្រទេសនឹងយើងមុននឹងមនុស្សម្នាក់ឡើងកាន់ប្រទេសឈ្មោះអតិរេកនេះយីប្រទេសនឹងគឺក្រមែនទែនជប៉ុនតឹមតែមានថ្មីថ្មីទេប៉ុន្តែមានមនុស្សម្នាក់ដ៏អស្ចារ្យគឺបច្ចៅអតិរេកនេះយីគាត់ថាចុងទ្វីបអឺរ៉ុបអីក៏អស្ចារ្យមិនដឹកទំនិញយកមកលក់ពេញពិភពលោកដើរធាក់ទ្វីបអាស៊ីអាហ្វ្រិកអាមេរិកខាងត្បូងអាមេរិកឡាទីនដើម្បីបោះទំនិញចូលលក់អញ្ចឹងប្រទេសអឺរ៉ុបពិតជាមានអីអស្ចារ្យហើយគាត់ក៏ទៅបញ្ជូនពួកអាក្បាលធំទៅកូពីប្រូក្រាមអប់រំពីអឺរ៉ុបមកហើយយកមកទម្លាក់ប្រទេសគាត់ជប់ក្បាលមនុស្សមកជប៉ុនឡើងដល់ជប់ក្បាលពីមនុស្សមកជប៉ុនឡើងក្បាលជប៉ុនកប់មេឃដល់ក្បាលជប៉ុនកប់មេឃដីអន់អន់ទៅប៉ុន្តែជប៉ុនយកវត្ថុធាតុដើមពីពិភពលោកយកទៅផលិតតំណែងហើយលក់ឲ្យពិភពលោកវិញហើយសម្រាប់ថ្ងៃយើងមើលឡានជប៉ុនពេញថ្នល់ពេញកម្ពុជាអនៅខ្ញុំទៅបៃសិចខ្ញុំទៅអាឡម៉ង់ហើយខ្ញុំហួសទៅបារាំងឆ្លងកាត់បៃសិចបៃសិចខ្ញុំខ្មែរយើងនៅប្រ៊ុយសែលដឹកខ្ញុំដើរលេងទីក្រុងប្រ៊ុយសែលប្រទេសបៃសិចគាត់កេះឲ្យមើលនោះសតតែឡានជប៉ុនកកពេញបៃសិចនៅអាឡម៉ង់ខ្ញុំមិនសូវបានចាប់អារម្មណ៍មើលព្រោះនៅរៀនរហូតដល់ពេលបៃសិចគឺខ្មែរយើងគាត់ដឹកដើរលេងទីក្រុងប្រ៊ុយសែលទៅគាត់កេះឲ្យមើលសតតែឡានជប៉ុនអញ្ចឹងឡានជប៉ុនទៅដល់បៃសិចខ្ញុំគិតថាទៅដល់ប្រទេសដតៃទេពេញទ្វីបអឺរ៉ុបខ្ញុំអត់ដែរទៅអាឡម៉ង់អាមេរិកនេះអត់ដែរទេប៉ុន្តែខ្ញុំឃើញឡានស្រុកខ្មែរយើងកូឡាកាមរីតូយូតាឡានទៅជុះមកពីអាមេរិកគឺក្រុមហ៊ុនតូយូតារបស់ជប៉ុនអញ្ចឹងនាំឲ្យខ្ញុំសន្និដ្ឋានថាឡានជប៉ុនលេបអាស៊ីលេបអឺរ៉ុបលេបអាមេរិកហើយមានតឡាននេះម៉ូតូគ្រឿងទូរស័ព្ទអូទូតកមសន្តិជាតិនិងគ្រឿងអេឡិចត្រូនិកជឿជប៉ុនជាប្រជាជាតិក្រីក្រនៅលើភ្នំតោកយ៉ាប៉ុន្តែជុកក្បាលតាមវឹកគឺបចៅអធិរាជមីយីជុកក្បាលតាមវឹកជុកជនជាតិជប៉ុនឡើងហើយជនជាតិជប៉ុនទៅកោះសេដ្ឋកិច្ចឡើងសេដ្ឋកិច្ចទាំងនោះកោះចេញជាតំណែងដឹកលក់ពេញផែនដីកើបលុយពេញផែនដីចូលទៅជប៉ុនឡើងជប៉ុនធាត់ទៅលុចទៅជាព្រះរាជាណាចក្រទលុចលុចអញ្ចឹងកិច្ចការដំបូងគឺកិច្ចការធ្វើខួរខួរគឺ first ទី1គឺខួររបស់ជប៉ុនមុនហ្មងខួរទៀះខ្ទោមទៀះស្លឹកតាប៉ុន្តែមិនក៏ខួរជប៉ុនជុកកើតនិយាយឲ្យស្រួលស្ដាប់ជប៉ុនគឺជាពុជសាសក្រីក្រហើយទំតែមិនចំនួនមនុស្សឯងគឺប្រជាអធិរាជមីយីថ្មីថ្មីឆ្នាំ1800ជាងប៉ុន្តែយើងកតុយហើយហើយស្ដេចនឹងស្លាប់ទៅចប់ទៅគឺស្ដេចក្រោយនេះមានសមត្ថភាពវាយទ្វីបអាស៊ីទាំងមូល
គឺវ័យគឺធ្វើសង្គ្រាមលោកលើកទី1 1914 1918ហើយគាត់ជួបប្រទេសជប៉ុន1800ជាងអាកតុយ7900ហើយដល់1914 18មានសមត្ថភាពវ័យធ្វើប៉ាស៊ីហ្មងដល់សង្គ្រាមលោកលើកទី1លើកទី2 1939 1945វ័យធ្វើប៉ាស៊ីម្សាទៀតហើយអាស៊ីមានចិនមហាអំណាចមានអង់គ្លេសមានបារាំងមានអាមេរិកាំងវ័យទាំងអាមេរិកាំងវ័យទាំងអង់គ្លេសវ័យទាំងជាបារាំងបារាំងនៅនូចិនចាប់បារាំងចងដូចគូអញ្ចឹងអាមេរិកាំងទម្លាក់កប៉ាល់ហោះទម្លាក់នៅភីលហាប័រយើងដឹងហើយអញ្ចឹងខ្ញុំចង់និយាយថាជប៉ុនគឺជាពូជសាសន៍មួយដែលក្រីក្រនៅផ្ទះខ្ទមផ្ទះស្លឹកនៅលើភ្នំភ្នំកងោលកងោលគឺអាលីងឆាញ់ឆាញ់មានន័យថាគឺអត់មានដើមឈើចង់និយាយថាដីអន់វាខុសពីប្រទេសយើងភ្នំតែភ្នំមានតែសត្វដើមឈើចង់ថាអញ្ចឹងប៉ុន្តែជប៉ុនទៅជាប្រជាជាតិដ៏អស្ចារ្យដោយសារជុកក្បាលអញ្ចឹងក្បាលនេះជុកបានចង់និយាយអញ្ចឹងខ្ញុំមិញនិយាយមនុស្សម្នាក់ម្នាក់តាមទស្សនវិជ្ជាលើខ្ញុំនិយាយអំពីប្រជាជាតិវិញសឺស្ដីចេញសុតសកតលើខ្ញុំនិយាយអំពីប្រជាជាតិ2ទៀតចុះ3ទៀតចុះលើសិង្ហបុរីមុននឹងលីខ្វាន់យូឡើងកាន់សិង្ហបុរីគឺជាប្រជាជាតិមួយដ៏អន់ដូចជប៉ុនដែរហើយលីខ្វាន់យូបើកនយោបាយទៅរកជប៉ុនគូពីចេញពីជប៉ុនហើយចុងទីបំផុតមួយជីវិតពេលដែលលីខ្វាន់យូមុនលីខ្វាន់យូឡើងទូសិង្ហបុរីនៅផ្ទះស្លឹកផ្ទះខ្ទមអញ្ចឹងមានផ្ទះថ្មមួយមួយផ្ទះថ្មទុយទុយអន់អន់ប៉ុន្តែលើលីខ្វាន់យូទៅស្លាប់ថ្ងៃនោះទេហើយតែមួយជីវិតរបស់លីខ្វាន់យូជប់ក្បាលសិង្ហបុរីក្បាលសិង្ហបុរីទៅជប់សេដ្ឋកិច្ចអញ្ចឹងចង់និយាយថាក្បាលមនុស្សគឺអស្ចារ្យជប់បានអញ្ចឹងថាក្បាលមនុស្សសិង្ហបុរីពីក្បាលកប៉ិលិចរហូតដល់សិង្ហបុរីតែមួយជីវិតលីខ្វាន់យូជប់ក្បាលទៅជាមហាអំណាចសេដ្ឋកិច្ចលើសិង្ហបុរីទៅនិកសេដ្ឋកិច្ចលើខ្ញុំនិយាយអំពី2ប្រជាជាតិទៀតចិនហើយនិងខ្មែរចិនមុននឹងម៉ៅសេតុងឡើងតេងសាភីងឡើងកាន់ប្រទេសចិនគឺជាប្រជាជាតិកប៉ិលិចចក្រភពតៅហ៊ូគេវាយដំណាក់ធ្លុះទាំងនឹងហើយយើងឃើញមើលចិនសុំមែជប៉ុនទូចប៉ុនបាត់ដៃក៏វាយចូលចិនដែររំលោភចិនពេញណានជីនស្រីស្រីណានជីនប្រមូលយកអស់យកមករំលោភហើយចាប់ប្រោចាប់ចងនឹងចំពោះតុងចាប់ចងចំពោះតុងចាក់សម្លាប់ឈាមនឹងទឹកកាមចិនហូក៏ពុបពេញណានជីនគឺរាជាណាចក្រតូចក៏ប៉ុនបាត់ដៃនៅលើកោះហ៊ានមកចាប់មហាយក្សចងហើយរំលោភពេញណានជីនប៉ុន្តែចិនមានវាសនាល្អមានអច្ឆរិយៈមួយកើតឡើងគឺតេងសាភីងហើយនិងម៉ៅសេតុងពីរអ្នកនឹងជាកូនរាជកូនកសិករម៉ៅសេតុងជាកូនប្រៃអ្នកប្រៃភ្នំដល់ឡើងកាន់ប្រទេសនៅថ្ងៃទី1ខែតុលា1949ឡើងកាន់ប្រទេសជប់ចិនមកវឹងឥឡូវចិនទៅមហាអំណាចសេដ្ឋកិច្ចឥឡូវយើងដឹងណាស់ណាហ៊ានប៉ះរួមជើងចិនមកជប៉ុនមកទៀតលើកប៉ាល់ម៉ាណូមួយគប់អាយ៉ាស់ក្បាលឡើងចឹងចិនតេងសាភីងម៉ៅសេតុងជប់ក្បាលចិនក្បាលចិនទៅជប់សេដ្ឋកិច្ចចិនជប់កងទ័ពចិនជប់ប៉ាល់ម៉ាណូចិនជប់វិជាសាស្ត្រចិនហើយឥឡូវមានណាហ៊ានប៉ះចិនចិនឡើងឋានៈមហាអំណាចស្មើអាមេរិកនៅអង្គការសហប្រជាជាតិទៀតដូច្នេះកម្មវិធីជប់ក្បាលចិនក្បាលមនុស្សគឺជប់បានសរុបសេចក្តីមកអញ្ចឹង
អង្កលចិននៅចក្រភពតៅហ៊ូគឺសំបីអាជប៉ុនទីប៉ុនបាត់ដៃក៏មកវាយនាំនេះមលូបដែរដល់ឥឡូវហ៊ានហ៊ានមកប៉ាល់មនុមួយអាយៈក្បាលហ្នឹងអញ្ចឹងក្បាលរបស់មលូបមានអំណាចអស្ចារ្យអាចជប់បាននៅសល់តែយើងអត់ជប់ឥឡូវខ្ញុំលើកអំពីក្បាលខ្មែរខ្មែរអឺខ្ញុំកាលខ្ញុំទៅអាល្លឺម៉ង់មានអ៊ីស្រាអែលធ្លាប់ថាអត់ខ្មែរយើងថាអាក្រក់អាក្រក់ពីខ្មែរយើងពូជសាសន៍ខ្មែរយើងអាក្រក់អាក្រក់ពេលដែលខ្ញុំទៅរៀននៅហុងកុងខ្មែរក៏ជំនឿជាតិហុងកុងថាខ្មែរយើងអាក្រក់អាក្រក់ដែរអញ្ចឹងមានខ្ញុំឆ្លើយតបទៅគេថាម៉េចហើយចាំពិនិត្យមើលក្បាលខ្មែរយើងខ្ញុំថាអង្គរវត្តមិនស័ក្តិសមនឹងលោកធ្វើកើតទេគឺសំតែអតិទេពអ្នកសង្គរវត្តប៉ុន្តែបែរជាមនុស្សលោកអ្នកធ្វើកើតវិញហើយមនុស្សនឹងគឺខ្មែរទៅទៀតអញ្ចឹងក្បាលខ្មែរអស្ចារ្យយើងវាមិនសំមនុស្សលោកធ្វើកើតសំតែអតិទេពអ្នកជុកព្រះពុទ្ធស្នកាអ្នកជុកអង្គរវត្តប៉ុន្តែជាស្ដែងមានអតិទេពនឹងនៅលោកធ្វើកើតចុងមនុស្សលោកនឹងអស្ចារ្យហើយមនុស្សលោកណាទៀតគឺខ្មែរអ្នកធ្វើចុងខ្មែរកាលពី580ឆ្នាំមុនគឺជាចក្រភពមួយធំដោយសារតែមនុស្សខ្លាំងអាចជុកអង្គរដែលមិនស័ក្តិសមនឹងមនុស្សលោកធ្វើកើតបែរជាពូជខ្មែរធ្វើកើតបញ្ជាក់ថាក្បាលខ្មែរអស្ចារ្យខ្លាំងណាប៉ុន្តែខ្មែរយើងជួបអកុសលសង្គ្រាមកាប់គ្នារហូតសង្គ្រាមផ្ដួលទៅផ្ដួលមកកាប់ទៅកាប់មកដដើមនេះធ្វើធំដដើមនេះកាន់អំណាចដល់កាប់ទៅកាប់មកវិនិច្ឆ័យសេដ្ឋកិច្ចខ្មែរវិនិច្ឆ័យវិស័យអប់រំខ្មែរវិនិច្ឆ័យក្បាលខ្មែរគិតតែរត់លូនតែក្នុងសង្គ្រាមអត់មានពេលនឹងជប់ក្បាលតទៀតចឹងក្បាលខ្មែរអង្កលសម័យអង្គរឆ្នាំ802ដល់ឆ្នាំ1431យើងឃើញទឹកដីខ្មែរទៅដល់ម៉ាឡេដល់ម៉ាឡាស្ការត់គេដាក់ទេឡាន់តានត្រង់កានូសនិងរត់បាលីទៅទល់នឹងប្រទេសភូមាខាងត្បូងទៅទល់សមុទ្រខាងកើតទៅទល់សមុទ្រខាងជើងឈៀងខាងកើតទៅទល់នឹងឡាវហើយមានឡាវស្ទឹងត្រែងនេះសំងៃទល់នឹងឡាវមាន3ឡាវរាជាណាចក្រចបាសរាជាណាចក្រវៀងចន្ទនិងរាជាណាចក្រលួងប្របាងខ្មែរយើងទៅទល់លួងប្របាងប្រទេសកម្ពុជានៅទីនោះឥសីកម្ពុជាទេពសរមេរាស្រុតវរម័នសរិសវៈវរម័នភវៈវរម័ននៅទីនោះគឺទីដែលយើងកំពុងនៅនេះគឺជាប្រទេសខ្មែរនគរភ្នំគឺមានហ៊ុនទៀនលីវីព្រះបត្រាហ៊ុនប៉ាន់ហ៊ុងហ៊ុនប៉ាន់ប៉ាន់ហ្វាន់ជេម៉ាន់គីមជេងហ្វាន់ឆានហ្វាន់ស៊ីយុទ្ធធានឈូឆានតានកៅដិញទី2ស្រីអន្តរវរម័នកៅដិញជ័យវរម័នគុនត្រវរម័នរុត្រវរម័នគឺនេះយើងកន្លែងអង្គុយនឹងគឺប្រទេសខ្មែរដែលយើងហៅថានគរភ្នំហើយប្រទេសនគរភ្នំនេះទៅទល់ប្រទេសថៃកាត់ថៃខាងលិចចេញថៃកដាលថៃខាងកើតទៅទល់ម៉ាឡេទៅទល់សមុទ្រខាងត្បូងទៅទល់ខាងកើតទល់សមុទ្រខាងជើងទៅខាងជើងនោះគឺកម្ពុជានៅក្រៅស្រុកឡាវគឺមានប្រទេសខ្មែរប្រទេសកម្ពុជាយើងមានប្រាសាទវត្តភូមានទីក្រុងភវបរៈមានអីប៉ុន្តែប្រទេសពីរហ្នឹងម្លេះចូលគ្នាខ្មែរកម្ពុជាវាចូលគ្នាម្លេះចូលគ្នានៅឆ្នាំ550 800630វ័យនេះម្លេះនេះ80ឆ្នាំអញ្ចឹងប្រទេសដ៏ធំមួយនេះបើកសម័យអង្គរគឺទទួលឡាវលួងប្របាងទទួលភូមាទទួលម៉ាឡេទទួលសមុទ្រទទួលសមុទ្រទទួលស្រុកចិន
ស្រុកចិនគឺរត់អទៅទល់ណានឆៅអយើងមានទាំងសិលាចារឹកឆ្នាំអឆ្នាំសិលាចារឹកឆ្នាំ889ឆ្នាំ900សិលាចារឹករបស់អន្តរវរ្ម័នទី1សិលាចារឹករបស់យសវរ្ម័នទី1ឆ្នាំ900922សិលាចារឹករបស់រាជិន្ទ្រវរ្ម័នទី2 944 963សិលាចារឹករបស់សូរ្យវរ្ម័នទី1 1250សិលាចារឹករបស់សូរ្យវរ្ម័នទី2 1113 1150សិលាចារឹករបស់ជ័យវរ្ម័នទី7 1181ដល់1218ហើយមានតែសិលាចារឹកហ្នឹងឯកសារនៅម៉ាឡេនៅសារមន្ទីរម៉ាឡេគឺនៅដល់ហើយហើយនឹងឯកសារចិននៅដល់ហើយអញ្ចឹងខ្ញុំគាត់តែចង់និយាយថាខ្មែរយើងជាមហាអំណាចអស្ចារ្យមានថោកទាបដូចសំងាយទេគឺកាលនោះគឺជាមហាអំណាចហុំមែនទេបើមហាអំណាចនេះមាននៅដូចសំងាយវិញមកដល់សំងាយវិញគឺមហាអំណាចនេះខ្មែរជាពូជមហាអំណាចដូចចិនដូចរុស្ស៊ីដូចអាមេរិកកាំងសំងាយគឺយើងមានទីនៅមហាអំណាចតាំងពីឆ្នាំ50មកដល់ឆ្នាំ1931ឆ្នាំមកចំគោមកដល់នេះតែ580ឆ្នាំជាងយើងឡប់ពូជសាសដ៏ខ្លាំងពូជសាសមហាអំណាចនេះហើយការសង់បានអង្គរដ៏អស្ចារ្យនេះវាមិនសមខ្មែរទៅកើតយើងបើគិតដូចសមថ្ងៃដូចខ្មែរយើងមិនសមទៅកើតប៉ុន្តែការពិតខ្មែរយើងធ្វើកើតហើយទៅដូចម្សិលមិញសោះយើងពីឆ្នាំ50ដល់1431ហ្នឹងគឺយើង13សតវត្សហើយតែ500ឆ្នាំជាង2431មកដល់ឥឡូវគឺប្រមាណឆ្នាំសោះយើងរੂមកដល់ឥឡូវរឿងដែលខ្ញុំចង់និយាយថាក្បាលរបស់មនុស្សអស្ចារ្យក្បាលរបស់មនុស្សរៀងបានក្បាលរបស់មនុស្សប៉ាកែដោយរូបឺតនិយាយថាក្បាលរបស់មនុស្ស is the most powerful computer ជាកុំព្យូទ័រដ៏អស្ចារ្យចឹងខ្ញុំចង់ជូនដំណឹងចឹងចឹងយើងអ្នកសិក្សាទាំងអស់អាចរៀនចេះចង់និយាយចឹងគ្រាន់តែយើងអត់រៀនបើយើងរៀនចេះដូចគ្នាចង់ចឹងអពេលនេះយើងឃើញទាំងអស់ហើយដីខ្មែរនៅសពប៉ុណ្ណាអានឹងខ្មែរយើងខ្លួនឯងកាប់គ្នាធ្វើធំបំផ្លាញទឹកដីខ្លួនឯងអញ្ចឹងអញ្ចឹងយើងឃើញទាំងអស់គ្នាលទ្ធផលរបស់យើងអសល់ប៉ុណ្ណាពីមុនមហាអំណាចពូជសាសន៍មហាអំណាចអមែនដើរទៅហុងកុងហើយដើរទៅអាល្លឺម៉ង់ឬតាខ្មែរដល់ពូជសាសន៍យើងមួយថ្ងៃនោះសោះគឺមហាអំណាចដូចចិនដូចរុស្ស៊ីដូចអាល្លឺម៉ង់ដូចអាមេរិកមួយថ្ងៃនោះសោះអហើយឥឡូវតាមមកភ្លៀតអលីនៅសោះប៉ុណ្ណឹងគួរឲ្យក្តៅសាហាវមែនអញ្ចឹងខ្ញុំជូនព័ត៌មានអញ្ចឹងរឿងដែលខ្ញុំនិយាយហ្នឹងគឺចង់ប្រយ័ត្នថាក្បាលរបស់ជប៉ុនក្រីក្រប៉ុន្តែជុកមកវិញទៅប្រជាជាតិខ្លាំងអញ្ចឹងក្បាលជុកបានអញ្ចឹងនិយាយអញ្ចឹងក្បាលរបស់សិង្ហបុរីលីខ្វាន់យូជុកតែមកវឹកទៅនីតិសេដ្ឋកិច្ចអញ្ចឹងក្បាលជុកក្បាលបានក្បាលរបស់ចិនម៉ៅសេតុងហើយតេងសាពីងជុកមកវឹកលើចិនទៅជាមហាអំណាចសេដ្ឋកិច្ចកោះសេដ្ឋកិច្ចផលិតអញ្ចឹងក្បាលជុកបានក្បាលរបស់ខ្មែរធ្លាប់ជាមហាអំណាចអស្ចារ្យជុកចក្រភពជុកអង្គរបានប៉ុន្តែឥឡូវធ្លាក់វិញដោយសារតែយើងសង្គ្រាមពេកបើយើងជុកឡើងវិញក្បាលរបស់ខ្មែរនឹងអស្ចារ្យឡើងវិញអញ្ចឹងរឿងដែលចង់និយាយថារៀនចេះជុកបានក្បាល
សាច់រឿងចង់និយាយអញ្ចឹងអញ្ចឹងខ្ញុំអស់អីនិយាយតែប៉ុណ្ណឹងអញ្ចឹងបាយបាយអរគុណទាំងអស់គ្នា